សូមជម្រាបសួរលោកពូបាទជម្រាបសួរបាទអត់ទៅលោកពូឈ្មោះអីដែរពូខ្ញុំចាយវណ្ណាចាយវណ្ណាលោកពូមកពីខាងភូមិកុំនឹងខេត្តណាដែរពូខ្ញុំមកពីស្រុកអូររឹងឪស្រុកអូររឹងឪខេត្តត្បូងឃ្មុំបាទអញ្ចឹងលោកពូអញ្ជើញមកដល់អង្គការសមាគមរបស់យើងនឹងដឹងព័ត៌មានតាមរយៈណាដែរពូខ្ញុំក៏ដឹងព័ត៌មានតាមវិទ្យុតាមវិទ្យុរងឯងហើយស្ដាប់វិទ្យុនឹងដល់វគ្គទីប្រមាណវល់ទីប្រមាណហើយបាទលោកអគ្គនាយកសួរសេងហូខ្ញុំមិនចាប់អរំត្រង់ថាលក្ខណៈមិត្តភ័ក្តិគេយកអាហារទៅប្រើប្រាស់ហីអញ្ចឹងបាទគាត់ចាប់អរំប៉ុណ្ណឹងឯងតែធ្លាប់ស្ដាប់វគ្គគាត់នឹងច្រើនវល់ច្រើនវគ្គមិនជាជាប់ញាប់ពេកទេគ្រាន់តែថាដឹងគាត់និយាយម្ដងអីគ្រាន់តែចាប់អរំពាក្យសំដីគាត់អីចឹងណាឲ្យមានចំណុចចិត្តលើគាត់លើអីចឹងគាត់លើបានប៉ុណ្ណឹងថាឲ្យបងប្អូនជឿគាត់ជឿអីចឹងគាត់ជាបងជាប្អូនឬក៏ជាមួយជាកូនអីចឹងចំពោះគាត់គាត់ចាប់អរំពាក្យគាត់ចឹងបាទបានន័យថាគាត់មានភក្ដីភាពស្មោះត្រង់ជាមួយនឹងពលរដ្ឋទាំងអស់ណាយល់ចឹងអញ្ចឹងអ្វីដែលជាការចាប់អរំរបស់ពូពូមកដល់ទីតាំងអង្គការសមាគមរបស់យើងលើកទី1ហើយហ្នឹងខ្ញុំទៅមកថ្មីហ្នឹងបាទបាទលើកទី1អញ្ចឹងហើយលោកពូជួយវិភាគទាននៅក្នុងគម្រោងអង្គការសមាគមប្រមាណដែរខ្ញុំគម្រោងមិញសកលរៃខាងក្រុមប្រាប់ខ្ញុំបញ្ជាក់ពីការណែនាំប្រើប្រាស់ខ្ញុំចាំបានរបស់ចម្រោះទឹកគម្រោងវិភាគទានផលិតផលប្រមាណខែដែរគឺរៀបឲ្យពី8ខែអញ្ចឹង8ខែបាទឆាត់មួយឆ្នាំដែរអញ្ចឹងហើយអ្វីដែលពូមកដល់នេះគឺពូទទួលបានផលិតផល2 3កំប៉ុងទេបាទបាទបានអញ្ចឹងអ្វីដែលលោកអគ្គនាយកសុសិញហូបានជម្រាបជូននៅក្នុងវិសុខាអង្គការសមាគមរបស់យើងនឹងព្រីជូននឹងផ្ដល់ជូនផលិតផល3កំប៉ុងដល់បងប្អូនប្រជាពលរដ្ឋយើងអញ្ចឹងអ្វីដែលលោកបានជម្រាបជូននៅក្នុងវិសុខាលោកពូមកដល់ទីតាំងផ្ទាល់តើវិជ្ជាការពិតឬក៏គ្រាន់តែគាត់និយាយក្នុងវិសុខផ្សេងមកដល់ទីតាំងនេះផ្សេងកិច្ចការនេះវាជាក់ស្ដែងប្រកបតាមដែលមតិបច្ចៈក្នុងជុនេះមែនលោកពូមកដល់ទូបានផលិតផល3កំប៉ុងនេះលោកពូសប្បាយចិត្តទេបាទសប្បាយបាទសប្បាយចិត្តទេអញ្ចឹងលោកពូយល់យ៉ាងម៉េចដែរចំពោះទឹកចិត្តរបស់គាត់ដែលបានលះបង់ជាច្រើនទាំងការជួយបងប្អូនប្រជាពលរដ្ឋក្រីក្រក៏ដូចជាជួយបណ្ដុះបណ្ដាលការចែករំលែកនូវចំណេះដឹងឬក៏បទពិសោធន៍តាក់ទងទៅនឹងជីវិតរបស់គាត់តាក់ទងពុទ្ធសាសនាតាក់ទងការអប់រំទូទៅចំណេះដឹងសកលសុខភាពទូទៅអញ្ចឹងលោកពូតែលោកពូយល់យ៉ាងម៉េចដែរអំពីទំហំនឹងការលះបង់ទទួលបានចំណេះដឹងបែបណាពីលោកគូសិញហួរបាទបញ្ហានេះវាក្នុងការរស់នៅក្នុងសង្គមខ្ញុំបន្តថាយល់សន្តានចិត្តគាត់ពីបញ្ហាគាត់និយាយពីបងប្អូនរស់នៅដោយចង់ឲ្យពលរដ្ឋទាំងអស់មានក្តីសុខនិងដូចចម្រើនសុខភាពល្អអញ្ចឹងគាត់ចង់និយាយអញ្ចឹងហើយគាត់ថាគាត់ខ្ញុំយល់បញ្ហាប៉ុណ្ណឹងឯងមិនយល់អីហើយលោកពូយល់យ៉ាងម៉េចដែរចំពោះវគ្គរបស់គាត់តាក់ទងទៅនឹងវគ្គជាច្រើនគ្រប់រសជាតិបាទមាននឹងពុទ្ធសាសនាផងទាំងការដឹកនាំការរកស៊ីការធ្វើជំនួយសុខភាពយរួមច្រើនវគ្គអញ្ចឹងតែលោកពូចូលចិត្តស្ដាប់វគ្គណាជាងគេដែលពូធ្លាប់ស្ដាប់ពីមុនមកខ្ញុំស្ដាប់កន្លងមកវាគ្រាន់ថាលក្ខណៈលំអិតអត់ស្ូវមានលំអិតទេគ្រាន់តែស្ដាប់គូម្ដងគឺចង់បានផលិតផលយកប្រើប្រាស់សុខភាពតែខ្លួនមានទេគ្រាន់ប៉ុណ្ណឹងឯងអ្វីដែលជាលំអិតទីខ្ញុំអត់ទាន់មានគិតពីបញ្ហាលំអិតបញ្ហានឹងទេគ្រាន់ចង់បានក្នុងខ្លួនប្រានឲ្យមានសុខភាពល្អព្រោះខ្ញុំជឿយូរដែរហើយអញ្ចឹងលោកពូស្ដាប់វគ្គរបស់លោកស៊ូសិញហូពូមានអារម្មណ៍ថាចាប់អារម្មណ៍ឬថាប្លែកយ៉ាងម៉េចដែរគឺថាប្លែកមិនដែរវគ្គគាត់បាននិយាយប្លែកវាគ្រាន់ថាចំពោះការអប់រំរបស់គាត់គឺគាត់ល្អគាត់មានសេចក្តីស្មោះត្រង់នឹងដូចខ្ញុំបញ្ជាក់ខាងដើមហ្នឹងពលរដ្ឋចាំឲ្យពលរដ្ឋប្រកបមានណាការអ្វីទាំងអស់បានល្អទាំងអស់គ្នាហ្នឹងគាត់ប៉ុណ្ណឹងអញ្ចឹងលោកពូអ្វីដែលពូបានស្ដាប់មកហើយតើពូយល់យ៉ាងម៉េចដែរអំពីទំហំនៃការលះបង់របស់គាត់ដែរជួយបងប្អូនប្រជាពលរដ្ឋយើងទូទាំងប្រទេសនឹងមិនត្រឹមតែព្រីផលិតផល3កំប៉ុងទេក៏ប៉ុន្តែយកពេលយកម៉ោងយកវេលាទាំងអស់នៅក្នុងវិទ្យុហ្នឹងផ្សព្វផ្សាយនូវចំណេះដឹងចែករំលែកនៅពុទ្ធសាសនាការដឹកនាំការរស់ស៊ីអញ្ចឹងជាច្រើនរសជាតិតើពូចង់ពួកចង់ឲ្យពូបង្ហាញពីចំណាប់អារម្មណ៍ថាការលះបង់បែបហ្នឹងរបស់លោកស៊ូសិញហូមកដល់បងប្អូនប្រជាពលរដ្ឋយើងហ្នឹងវាមានទំហំបែបណាតាមពូយល់នេះខ្ញុំមិនបានគិតអីវែងឆ្ងាយគ្រាន់តែគាត់ថាចិត្តសន្តានចិត្តរបស់គាត់គឺល្អចំពោះពលរដ្ឋទូទៅគាត់ចិត្តទលាយអ្នកគេផងក្នុងពងគេមិនដែលបើពាក្យពលរដ្ឋអីចឹងទេបាទបាទអញ្ចឹងក្រុមហ៊ុននេះគឺថាគាត់ចូលរួមចំណាយគេថាបច្ចៈទឹកចិត្តរបស់គាត់ដែលគាត់មានសន្តានចិត្តមើលឃើញពលរដ្ឋទាំងអស់មានសុខទុក្ខអីក្នុងការរស់នៅក្នុងសង្គមគាត់ប៉ុណ្ណឹងឯងអញ្ចឹងតើលោកពូមានពាក្យពេចន៍អីដើម្បីជាការสนับสนุนទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែរគាត់មិនទាន់បានមកដល់ទីតាំងអង្គការសមាគមរបស់យើងក៏ដូចជាមិនទាន់បានស្ដាប់វគ្គរបស់លោកស៊ូសិញហូដែលជាចំណេះដឹងដ៏ច្រើននៅក្នុងការផ្សព្វផ្សាយពីការផ្ដាំផ្ញើដល់បងប្អូនយើងលោកពូទូទៅខ្ញុំចង់បញ្ជាក់ដែរបញ្ហាអតិថិជនយ៉ាងប្រមាណដែលជាពលរដ្ឋយ៉ាងប្រមាណដែលមានបញ្ហារស់នៅសង្គមនិងបញ្ហាសុខភាពមិនល្អអីចង់ឲ្យគាត់មកផ្ទាល់ដល់ក្រុមហ៊ុននឹងតែម្ដងក្រុមហ៊ុនបាមហេងគ្រប់ឲ្យគាត់មកទទួលលទ្ធផលសម្រាប់យកព្យាបាលសុខភាពអីចឹងអញ្ចឹងលោកពូមានពាក្យពេចន៍អីដើម្បីជាការสนับสนุนវិញបាទสนับสนุนទៅដល់លោកអគ្គនាយកចង់ឲ្យលោកអគ្គនាយកនឹងធ្វើបែបណាទៀតគឺដូចជាអង្គការសមាគមរបស់យើងខ្ញុំគាត់ថាសន្តានចិត្តគាត់ល្អហើយខ្ញុំយល់អញ្ចឹងគាត់ថាមានสนับสนุนអីវិញឆ្ងាយទេគាត់ថាឲ្យក្រុមហ៊ុននឹងគឺមានដំណើរការដែលល្អទៅហើយមានប្រជាប្រិយភាពនឹងខ្ពស់ទេដើម្បីតេទៀងនៅសន្តានចិត្តមហាជនទូទៅបានច្រើនចូលមករួមកន្លែងនឹងបានច្រើនប៉ុណ្ណឹង
សម្រាប់យកទៅបំពេញសុខភាពដល់ជនទូទៅតទៅមុខទៀតចឹងជាចុងក្រោយសូមលោកពូមានពាក្យពេចន៍អីដើម្បីជាការជូនពរទៅដល់លោកអគ្គនាយកស៊ូសិង្ហូក៏ដូចជាស្ថាប័នអង្គការសមាគមរបស់យើងលោកពូខ្ញុំថ្លែងអរគុណចំពោះលោកនាយកស៊ូសិង្ហូដែលមានដំណតិជាតិដំណជាតិល្អចំពោះពលរដ្ឋទូទៅក៏ដូចសង្គមទូទៅខ្ញុំមានចែកនៅចិត្តទឹកចិត្តបរិសុទ្ធស្មោះត្រង់បាទក្នុងនាមគាត់ជាអរថាមានកតេដែលល្អសម្រាប់ប្រឡែងជាតិទូទៅក៏មានមានមនុស្សដូចគាត់ថាស៊ូទ្រាំការលំបាកអ្វីទាំងអស់ដែលគាត់បានមានប្រសាសន៍នៅក្នុងបច្ចុប្បន្នហើយឆ្លងកាត់នៅកន្លែងការលំបាកនានាដឹកនាំពំយោនៅផលិតផលនេះគាត់ទី1សូមឲ្យគាត់ប្រកបដោយសុខភាពល្អបរិបូរណ៍និងអ្វីដែលដំណើរការក្នុងក្រុមហ៊ុនរបស់គាត់នោះឲ្យមានភាពរីកចម្រើននិងសម្បូរទៅដោយអតិថិជនច្រើនមកជួបគាត់ដើម្បីស្វែងរកសេចក្តីសុខថ្ងៃក្រោយទៀតបាទបាទអរគុណលោកពូហើយពិសេសសូមគោរពជូនពរលោកពូឲ្យជួបតែពុទ្ធពរទាំង5ប្រការកុំបីឃ្លៀងឃ្លាតលោកពូជំរាបសួរបងប្អូនប្រជាជនកម្ពុជាទូទាំងប្រទេសជាទីគោរពស្រឡាញ់ស៊ូសិង្ហួរគឺជាអ្នកដែលធ្វើទីផ្សារបណ្ដាញរយៈពេល20ឆ្នាំហើយទីផ្សារ spirulina នេះគឺអាយុកាលរហូតដល់ទៅ20ឆ្នាំទៅហើយទាំងបទពិសោធន៍នៃការប្រើប្រាស់ទាំងបទពិសោធន៍នៃការចែកចាយផលិតផលនេះថ្ងៃនេះក៏ជាពេលវេលាមួយដែលចង់បង្ហាញដល់បងប្អូនពីតម្លៃគិតជាគីឡូនិងបោះដុំទាំងសម្រាប់បងប្អូនដែលចង់ផ្ដាច់ខេតក៏ដូចជាបងប្អូនដែលចង់ផ្ដាច់នៅក្នុងប្រទេសនីមួយៗដែលយើងជារោងចក្រអាហារបំពន់យកដល់ធំបំផុតនៅក្នុងពិភពលោកដែលមានផលិតផលដល់ទៅ 4,500 មុខនិងនិយាយទៅមានគ្រប់មុខទាំងអស់និងជាពិសេសគឺមានកសិដ្ឋានដល់ទៅ2000ហិកតាជាងតាក់ទងនឹងដំណាំ spirulina នេះគឺពិសេសមែនទែនដែលបងប្អូនមហាជនខ្មែរទាំងអស់អាចជាម្ចាស់ផ្ដាច់នៅទំនិញនេះនៅក្នុងខេត្តនីមួយៗនិងជាម្ចាស់កម្មសិទ្ធិបញ្ញាសម្រាប់ផ្ដាច់នៅមុខទំនិញ spirulina ឬក៏មុខទំនិញណាមួយនៅក្នុងចំណោម 4,500 មុខនេះក្នុងតម្លៃបោះដុំពីរោងចក្រសម្រាប់ផ្ដាច់ប្រទេសនីមួយៗដែលផ្ដាច់ប្រទេសនីមួយៗបងប្អូនត្រូវ order ចាប់ពី1តោនឡើងទៅសម្រាប់ការផ្ដាច់ខេតនៅក្នុងខេតនៃប្រទេសនីមួយៗគឺបងប្អូនត្រូវផ្ដាច់ចំនួនចាប់ពី50គីឡូឡើងទៅនិងសម្រាប់នៅក្នុងប្រទេសនីមួយៗគឺបងប្អូនត្រូវតែផ្ដាច់ចាប់ពី1តោនឡើងទៅសម្រាប់បងប្អូនប្រើប្រាស់អាចជាវបាននៅក្នុងគម្រោង1គីឡូ5គីឡូ10គីឡូតែខ្ញុំឲ្យយក5គីឡូឡើងទៅពីព្រោះ5គីឡូទៅបានមានប្រម៉ូសិន5គីឡូគឺថែមជូន1គីឡូ10គីឡូថែម3គីឡូ20គីឡូថែម7គីឡូដែល1គីឡូមានប្រមាណជា4000គ្រាប់មានទម្ងន់1គីឡូក្រាម1គីឡូក្រាមប្រើសម្រាប់គ្រួសារធំគឺប្រើមិនគ្រាន់ទេខ្ញុំគាំទ្រឲ្យប្រើ5គីឡូបានប្រម៉ូសិនថែម1គីឡូជាវផ្ទាល់ពីរោងចក្រ10គីឡូថែម3គីឡូ20គីឡូថែម7គីឡូសម្រាប់បងប្អូនដែលចង់ផ្ដាច់ខេតពី50គីឡូ50គីឡូថែមដល់ទៅ20គីឡូ100គីឡូថែមជូនដល់ទៅ50គីឡូ500គីឡូថែម300គីឡូនិងបងប្អូនសម្រាប់ផ្ដាច់ប្រទេស1តោន1តោន1000គីឡូថែមជូនដល់ទៅ700គីឡូឯណោះដូច្នេះបងប្អូនចង់ជ្រាបព័ត៌មានកាន់តែច្បាស់តាក់ទងជាមួយនឹងផលិតផល spirulina ដែលយើងមានបញ្ជីការទាំងនៅបរទេសដំណើរការទៅដល់ប្រទេសនីមួយៗគឺយើងរត់ច្បាប់ឲ្យទាំងអស់ជាក់ស្ដែងដូចជានៅប្រទេសកម្ពុជាគឺយើងមានច្បាប់មានបញ្ជីការចេញពីក្រសួងសុខាភិបាលត្រឹមត្រូវទាំងអស់ចឹងការចែកចាយផលិតផលនេះនឹងគិតជាគីឡូតែយើងជាកំប៉ុងទេណាតែយើងអាចយកកំប៉ុងហ្នឹងមកថ្លឹងជាគីឡូបានហ្នឹងហើយដើម្បីឲ្យបងប្អូនច្បាស់កន្លែងហ្នឹងមិនមែនជាគីឡូច្រកថងទេមិនមែនជាគីឡូដែលនិយាយទៅក្រសួងសុខាភិបាលគេមិនឲ្យច្រកថងជាដាច់ខាតมันត្រឹមត្រូវតាមច្បាប់ទេដូច្នេះការចែកចាយ spirulina គឺយើងមានជាកំប៉ុងក៏តែយើងយកកំប៉ុងមកទាំងរៀបទៅយើងថ្លឹងចេញជាគីឡូហើយស្រួលបងបងប្អូនស្រួលគិតណាហ្នឹងហើយមួយវិញទៀតបងប្អូនដែលផ្ដាច់ទៅតាមប្រទេសគឺបងប្អូនអាចកំង private label បានអញ្ចឹងបងប្អូនមើលឃើញពីឱកាសផ្ដាច់ទៅប្រទេសវៀតណាមផ្ដាច់ទៅប្រទេសឡាវផ្ដាច់ទៅប្រទេសថៃទៅប្រទេសម៉ាឡេស៊ីសិង្ហបុរីភីលីភូមាអញ្ចឹងបងប្អូនអាចនឹងធ្វើការតាក់ទងនឹងប្រឹក្សាយោបល់គ្នាហើយចាប់ផ្ដើមសម្រេចចិត្តផ្ដាច់នៅក្នុងប្រទេសណាមួយយើងចុះទៅរត់ច្បាប់បញ្ជីការក្រសួងសុខាភិបាលនៅប្រទេសនោះបន្ថែមទៀតដើម្បីឲ្យបងប្អូនអាចនឹងដំណើរការ private label spirulina ដែលបងប្អូននឹងកំងចេញពីរោងចក្រដោយផ្ទាល់ចង់រកស៊ី online ចង់រកស៊ីជាមួយនឹងរោងចក្រផ្ទាល់ spirulina ដែលរោងចក្រគឺជាដៃគូរបស់បងប្អូនដែលបងប្អូនត្រូវបានធានាបានពីរោងចក្រយើងដោយយើងតាក់ទងជាមួយនឹងការ
ផលិតការដឹកជញ្ជូនផលិតប្រកបដោយគុណភាពការដឹកជញ្ជូននិងប្រព័ន្ធផ្លូវច្បាប់ពេញលេញដែលបងប្អូនមានភាពកក់ក្ដៅទាំងអ្នកប្រើទាំងអ្នកចែកចាយបន្ត